បាទសួស្តីអ្នកគ្នាសួស្តីបងប្អូនស្វាគមន៍មកកាន់ដើមកំណត់ល្អដើម្បីបង្កើតជីវិតរឹងមាំថ្ងៃនេះយើងនឹងរៀនអំពីរបៀបប្រើកំណត់វិជ្ជមាននិងពាក្យអាងវិជ្ជមានឲ្យបានសាមញ្ញស្មោះត្រង់និងអាចអនុវត្តបានពិតប្រាកដពាក្យអាងវិជ្ជមានគឺជាប្រយោគខ្លីៗដែលយើងនិយាយដើម្បីណែនាំចិត្តនិងកំណត់របស់យើងឲ្យឆ្ពោះទៅកាន់ទិសដៅល្អប៉ុន្តែយើងត្រូវដឹងឲ្យច្បាស់ពីដំបូងថាពាក្យអាងវិជ្ជមានមិនមែនជាមន្តអាគមទេវាមិនអាចធ្វើកិច្ចការសាលាជំនួសឲ្យអ្នកបានទេវាមិនអាចធ្វើការងារជំនួសអ្នកបានទេវាមិនអាចបង្កើតភាពជោគជ័យដោយគ្មានការខិតខំបានទេពាក្យអាងវិជ្ជមានជួយរៀបចំចិត្តរបស់អ្នកជំរឿសល្អៗជួយណែនាំសកម្មភាពរបស់អ្នកហើយសកម្មភាពរបស់អ្នកទើបបង្កើតលទ្ធផលពិតប្រាកដសូមគិតថាចិត្តរបស់អ្នកប្រៀបដូចជាសួនច្បារគំនិតរបស់អ្នកគឺជាគ្រាប់ពូជពាក្យសម្ដីរបស់អ្នកគឺជាគ្រាប់ពូជទម្លាប់របស់អ្នកគឺជាគ្រាប់ពូជវិន័យគឺជាទឹកដែលយើងស្រោចរៀងរាល់ថ្ងៃសកម្មភាពគឺជាពលិថ្ងៃដែលអាចជួយឲ្យគ្រាប់ពូជលូតលាស់បានល្អបើអ្នកដាំកំណត់ល្អហើយស្រោចវាជារៀងរាល់ថ្ងៃដោយវិន័យនិងសកម្មភាពជីវិតរបស់អ្នកនឹងលូតលាស់នៅក្នុងទិសដៅល្អជាងមុនឥឡូវនេះយើងចាប់ផ្ដើមជាមួយគ្នាទី1ចិត្តរបស់អ្នកគឺជាសួនច្បារសូមស្រមៃថាចិត្តរបស់អ្នកគឺជាសួនច្បារនៅក្នុងសួនច្បារអ្វីៗជាច្រើនអាចលូតលាស់បានការអាចលូតលាស់បានផ្លែឈើអាចលូតលាស់បានប៉ុន្តែស្មៅអាក្រក់ក៏អាចលូតលាស់បានដែរចិត្តរបស់យើងក៏ដូចគ្នាបើអ្នកគិតម្ដងហើយម្ដងទៀតថាខ្ញុំធ្វើមិនបានទេគំនិតនោះនឹងคล้ายទៅជាស្មៅអាក្រក់នៅក្នុងចិត្តបើអ្នកគិតថាខ្ញុំកំពុងរៀនហើយខ្ញុំអាចកែលម្អបានគំនិតនោះនឹងคล้ายទៅជាគ្រាប់ពូជដ៏ល្អសំណួរសម្រាប់គិតតើថ្មីនេះអ្នកបានដាំកំណត់ប្រភេទណានៅក្នុងចិត្តរបស់អ្នកតើអ្នកបានដាំកំណត់នៃភាពក្លាហានឬទេឬកំណត់នៃភាពភ័យខ្លាចតើអ្នកបានដាំកំណត់នៃក្តីសង្ឃឹមឬទេឬកំណត់នៃការបោះបង់សូមឆ្លើយនៅក្នុងចិត្តដោយស្មោះត្រង់នេះមិនមែនជាការបន្ទោសខ្លួនឯងទេនេះគឺជាការចាប់ផ្ដើមយល់ដឹងអំពីខ្លួនឯងព្រោះនៅពេលអ្នកដឹងថាមានអ្វីកំពុងលូតលាស់នៅក្នុងចិត្តរបស់អ្នកអាចជ្រើសរើសថាត្រូវដាំអ្វីបន្តទៀតសូមនិយាយតាមខ្ញុំអាចជ្រើសរើសគំនិតដែលល្អជាងមុនបានខ្ញុំអាចជ្រើសរើសគំនិតដែលល្អជាងមុនបានម្ដងទៀតដោយជំនឿខ្ញុំអាចជ្រើសរើសគំនិតដែលល្អជាងមុនបានអូខេល្អណាស់ប្រយោគនេះសាមញ្ញប៉ុន្តែសំខាន់អ្នកប្រហែលជាមិនអាចគ្រប់គ្រងអ្វីៗទាំងអស់ដែលកើតឡើងជុំវិញអ្នកបានទេប៉ុន្តែអ្នកអាចណែនាំអ្វីៗដែលកើតឡើងនៅក្នុងចិត្តរបស់អ្នកបានអ្នកអាចណែនាំការគិតរបស់អ្នកអាចណែនាំអាកប្បកិរិយារបស់អ្នកអាចណែនាំសកម្មភាពរបស់អ្នកហើយនៅពេលកន្លងទៅជំរឿតូចទាំងនេះអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបានផ្នែកទី2គំនិតវិជ្ជមានមិនមែនមានន័យថាយើងធ្វើអ្វីដូចជាជីវិតគ្មានបញ្ហានោះទេវាមិនមែនមានន័យថាយើងនិយាយថាអ្វីៗល្អដូចខ្យល់ខណៈពេលដែលអ្វីមួយកំពុងមានបញ្ហានោះទេគំនិតវិជ្ជមានមានន័យថាខ្ញុំមើលឃើញបញ្ហាប៉ុន្តែខ្ញុំមិនអនុញ្ញាតឲ្យបញ្ហានោះគ្រប់គ្រងចិត្តរបស់ខ្ញុំទេសូមគិតពីឧទាហរណ៍ងាយៗមួយសម័យថាអ្នកមានការប្រឡងលំបាកមួយនៅសាលាឬនៅមានការងារលំបាកមួយនៅកន្លែងធ្វើការអវិជ្ជមាននឹងនិយាយថាវាលំបាកពេកខ្ញុំនឹងបរាជ័យប៉ុន្តែគំនិតដែលរឹងមាំជាងនឹងនិយាយថាវាលំបាកមែនប៉ុន្តែខ្ញុំអាចរៀនខ្ញុំអាចស៊ូគេខ្ញុំអាចធ្វើមួយជំហានម្ដងតើគំនិតណាជួយអ្នកបានច្រើនជាងចម្លើយគឺគំនិតទី2តើហេតុអ្វីព្រោះវានាំអ្នកទៅរកសកម្មភាពគំនិតវិជ្ជមានមានអំណាចនៅពេលវាជួយអ្នកឲ្យបន្តទៅមុខវាផ្ដល់ភាពក្លាហានឲ្យអ្នកសាកល្បងវាផ្ដល់ការអត់ធ្មត់ឲ្យអ្នករៀនវាផ្ដល់កម្លាំងឲ្យអ្នកបន្តសូមនិយាយតាមខ្ញុំមិនចាំបាច់មានជីវិតងាយស្រួលទេខ្ញុំត្រូវការចិត្តដែលរឹងមាំម្ដងទៀតខ្ញុំមិនចាំបាច់មានជីវិតងាយស្រួលទេខ្ញុំត្រូវការចិត្តដែលរឹងមាំឥឡូវសូមផ្អាកហើយគិតថាតើផ្នែកណាមួយនៃជីវិតរបស់អ្នកដែលត្រូវការចិត្តរឹងមាំជាងមុនប្រហែលជាការសិក្សាប្រហែលជាការងារប្រហែលជាសុខភាពប្រហែលជាអាកប្បកិរិយាប្រហែលជាទំនាក់ទំនងជាមួយគ្រួសារប្រហែលជាទំនុកចិត្តទៅលើខ្លួនឯងសូមជ្រើសរើសតែមួយផ្នែកនៃក្នុងចិត្តអូខេល្អណាស់ផ្នែកនោះគឺជាសួនច្បារដែលអ្នកត្រូវតែថែរក្សាថ្ងៃនេះផ្នែកទី3ពាក្យអាងវិជ្ជមានគឺជាប្រយោគខ្លីមួយដែលរំលឹកចិត្តអ្នកថាអ្នកកំពុងក្លាយជាមនុស្សប្រភេទណាវាមិនមែនជាពាក្យកុហកទេវាមិនមែនជាពាក្យស្រមើស្រមៃទេវាមិនមែនជាការស្រែកដោយគ្មានន័យទេពាក្យអាងល្អត្រូវតែអាចជឿបានដោយវិជ្ជមាននិងភ្ជាប់ជាមួយនឹងសកម្មភាពកុំនិយាយថាខ្ញុំល្អឥតខ្ចោះគ្មានណាម្នាក់ឥតខ្ចោះទេសូមនិយាយថាខ្ញុំកំពុងរៀននិងកំពុងកែលម្អរាល់ថ្ងៃសូមកុំនិយាយថាខ្ញុំនឹងមិនភ័យខ្លាចទៀតឡើយមនុស្សគ្រប់រូបអាចមានការភ័យខ្លាចខ្លះសូមនិយាយថាខ្ញុំអាចធ្វើដោយក្លាហានទោះបីមានអារម្មណ៍ភ័យខ្លាចបន្តិចក៏ដោយសូមកុំនិយាយថាខ្ញុំជោគជ័យគ្រប់រឿងរួចហើយវាអាចមិនពិតហើយចិត្តអ្នកអាចមិនជឿសូមនិយាយថាខ្ញុំកំពុងសាងភាពជោគជ័យតាមរយៈវិន័យការរៀនសូត្រនិងសកម្មភាពឃ្លានេះរឹងមាំជាងស្មោះត្រង់ជាងអាចជឿបានសំណួរសម្រាប់កិនតើប្រយោគណាដែលអ្នកមានអារម្មណ៍ថាពិតជាង1
ខ្ញុំល្អជាងគេគ្រប់រឿងកំណត់មួយទៀតខ្ញុំកំពុងល្អជាងមុនព្រោះខ្ញុំវឹកហាត់ជារៀងរាល់ថ្ងៃប្រយោគទី2មានប្រយោជន៍ជាងព្រោះចិត្តរបស់អ្នកអាចទទួលយកវាបានការអាងវិជ្ជមានគួរជំរុញឲ្យអ្នកទៅមុខប៉ុន្តែមិនគួរធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លាំងៗទេវាគួរបង្ហាញទិសដៅទៅអនាគតសូមនិយាយតាមខ្ញុំពាក្យរបស់ខ្ញុំណែនាំចិត្តខ្ញុំសកម្មភាពរបស់ខ្ញុំបញ្ជាក់ពាក្យរបស់ខ្ញុំសូមនិយាយម្ដងទៀតពាក្យរបស់ខ្ញុំណែនាំចិត្តខ្ញុំសកម្មភាពរបស់ខ្ញុំបញ្ជាក់ពាក្យរបស់ខ្ញុំនេះគឺជាគន្លឹះសំខាន់ពាក្យរបស់អ្នកណែនាំអ្នកសកម្មភាពរបស់អ្នកបញ្ជាក់ថាអ្នកពិតជាធ្វើផ្នែកទី4ចិត្តរបស់អ្នកស្ដាប់អ្វីដែលអ្នកនិយាយឬគិតដដែលបើអ្នកនិយាយថាខ្ញុំខ្ជិលជារឿយចិត្តអ្នកអាចចាប់ផ្ដើមជឿបើអ្នកនិយាយថាខ្ញុំតែងតែបរាជ័យជារឿយចិត្តអ្នកអាចចាប់ផ្ដើមរំពឹងបរាជ័យបើអ្នកនិយាយថាខ្ញុំកំពុងរៀនចិត្តអ្នកនឹងចាប់ផ្ដើមស្វែងរកមេរៀនបើអ្នកនិយាយថាខ្ញុំអាចធ្វើមួយជំហានតូចចិត្តអ្នកនឹងចាប់ផ្ដើមស្វែងរកជំហានបន្ទាប់នេះហើយជាមូលហេតុដែលពាក្យសម្ដីរបស់អ្នកមានសារៈសំខាន់ឥឡូវយើងធ្វើលំហាត់ខ្លីៗខ្ញុំនឹងនិយាយអំពីគំនិតអវិជ្ជមានមួយបន្ទាប់មកខ្ញុំនឹងបំលែងវាទៅជាគំនិតរឹងមាំជាងមុនគំនិតអវិជ្ជមានខ្ញុំធ្វើមិនបានទេគំនិតល្អជាងមុនខ្ញុំអាចរៀនពីរបៀបធ្វើវាបានសូមនិយាយតាមខ្ញុំអាចរៀនពីរបៀបធ្វើវាបានគំនិតអវិជ្ជមានខ្ញុំតែងតែធ្វើខុសគំនិតល្អជាងកំហុសជួយឲ្យខ្ញុំរៀននៅពេលដែលខ្ញុំកែលម្អវាឲ្យត្រូវសូមនិយាយតាមខ្ញុំកំហុសជួយខ្ញុំឲ្យរៀននៅពេលដែលខ្ញុំកែលម្អវាឲ្យត្រូវគំនិតអវិជ្ជមានខ្ញុំគ្មានទំនុកចិត្តទេគំនិតល្អជាងមុនខ្ញុំកំពុងសាងទំនុកចិត្តតាមរយៈសកម្មភាពតូចនិយាយតាមខ្ញុំកំពុងសាងទំនុកចិត្តតាមរយៈសកម្មភាពតូចអូខេល្អណាស់នេះជាវិធីដកស្មារតីចេញពីសួនច្បារយើងមិនគ្រាន់តែនិយាយថាជប់គិតអវិជ្ជមានទេយើងត្រូវជំនួសគំនិតអវិជ្ជមានដោយគំនិតល្អជាងនោះហើយជាកន្លែងដែលលូតលាស់ចាប់ផ្ដើមផ្នែកទី5វិន័យគឺជាការស្រោចទឹកជារៀងរាល់ថ្ងៃឥឡូវសូមត្រឡប់ទៅសួនច្បារគំនិតយើងវិញបើអ្នកដាំគ្រាប់ពូជថ្ងៃនេះប៉ុន្តែមិនដែលស្រោចទឹកវាតើនឹងមានអ្វីកើតឡើងវានឹងមិនលូតលាស់ល្អទេចិត្តគំនិតរបស់អ្នកក៏ដូចគ្នាដែរអ្នកមិនអាចនិយាយពាក្យអាងវិជ្ជមានម្ដងហើយរំពឹងថាជីវិតទាំងមូលនឹងផ្លាស់ប្ដូរភ្លាមនោះទេអ្នកត្រូវនិយាយវាឡើងវិញអ្នកត្រូវហាត់វាអ្នកត្រូវរស់នៅតាមវាវិន័យគឺជាការស្រោចទឹកជារៀងរាល់ថ្ងៃការស្រោចទឹកបន្តិចរាល់ថ្ងៃល្អជាងការចាក់មួយធុងធំតែម្ដងក្នុងមួយខែដូចគ្នានេះដែរសកម្មភាពល្អតូចមួយរាល់ថ្ងៃល្អជាងការសន្យាធំមួយដែលអ្នកមិនដែលបានធ្វើឧទាហរណ៍សាមញ្ញបើអ្នកនិយាយថាខ្ញុំមានវិន័យចូលបង្ហាញវាដោយបញ្ជាក់ការងារសំខាន់មួយបើអ្នកនិយាយថាខ្ញុំចង់មានសុខភាពល្អចូលបង្ហាញវាដោយជ្រើសរើសអាហារល្អជាងមុនឬក៏ធ្វើចលនារាងកាយបើអ្នកនិយាយថាខ្ញុំមានការផ្ដោតអារម្មណ៍ចូលបង្ហាញវាដោយការដាក់ទូរស័ព្ទឲ្យឆ្ងាយ20នាទីបើអ្នកនិយាយថាខ្ញុំគោរពអ្នកដទៃចូលបង្ហាញវាដោយស្ដាប់មុននិយាយពាក្យអាងបូកជាមួយនឹងសកម្មភាពបង្កើតទំនុកចិត្តលើខ្លួនឯងពាក្យអាងដោយគ្មានសកម្មភាពគ្រាន់តែជាសម្លេងប៉ុណ្ណោះសូមនិយាយតាមខ្ញុំស្រោចស្រពអនាគតរបស់ខ្ញុំដោយវិន័យម្ដងទៀតខ្ញុំស្រោចស្រពអនាគតរបស់ខ្ញុំដោយវិន័យម្ដងទៀតដោយជំនឿខ្ញុំស្រោចស្រពអនាគតរបស់ខ្ញុំដោយវិន័យឥឡូវយើងធ្វើលំហាត់ខ្លីៗមួយសូមធ្វើសកម្មភាពតូចមួយដែលអ្នកអាចធ្វើបាននៅថ្ងៃនេះដើម្បីស្រោចស្រពអនាគតរបស់អ្នកវាត្រូវតែសាមញ្ញឧទាហរណ៍អានសៀវភៅ10នាទីរៀបចំតុសិក្សាបញ្ចប់កិច្ចការមួយនិយាយសុំទោសនរណាម្នាក់កាត់ប្រាណ5នាទីសរសេរគោលដៅ3ចំណុចកាត់បន្ថយការលេងទូរស័ព្ទចូលគេងឲ្យទាន់ម៉ោងជ្រើសរើសសកម្មភាពតែមួយសូមជ្រើសរើសសកម្មភាពមួយអូខេល្អសកម្មភាពនោះគឺជាទឹកសម្រាប់ស្រោចស្រពនៅថ្ងៃនេះទី6អ្នកកំពុងក្លាយជាមនុស្សថ្មីមិនមែនកំពុងធ្វើពុតទេមនុស្សខ្លះមិនចូលចិត្តពាក្យអាងវិជ្ជមានព្រោះពួកគេនិយាយថាប៉ុន្តែខ្ញុំមិនមានអារម្មណ៍ថាមានទំនុកចិត្តទេអ្នកប្រហែលជាមិនទាន់មានទំនុកចិត្តនៅឡើយទេអ្នកប្រហែលជាមិនទាន់មានវិន័យនៅឡើយទេអ្នកប្រហែលជាមិនទាន់មានអារម្មណ៍រឹងមាំនៅឡើយទេប៉ុន្តែពាក្យអាងវិជ្ជមានមិនមែនសម្រាប់តែអារម្មណ៍បច្ចុប្បន្នប៉ុណ្ណោះទេវាជាការរំលឹកអំពីមនុស្សអ្នកកំពុងក្លាយទៅជាសិស្សដែលហាត់រៀនកំពុងក្លាយជាសិស្សដែលល្អជាងមុនកីឡាដែលវឹកហាត់កំពុងក្លាយជាមនុស្សរឹងមាំជាងមុនមនុស្សដែលបន្តព្យាយាមកំពុងក្លាយជាមនុស្សដែលមានទំនុកចិត្តជាងមុនអ្នកក្លាយជាមនុស្សមានទំនុកចិត្តដោយចាប់ផ្ដើមធ្វើសកម្មភាពទោះបីការភ័យខ្លាចនៅតែមានក៏ដោយសូមនិយាយតាមខ្ញុំកំពុងក្លាយជាមនុស្សរឹងមាំជាងមុនតាមរយៈការហាត់រៀនម្ដងទៀតខ្ញុំកំពុងក្លាយជាមនុស្សរឹងមាំជាងមុនតាមរយៈការហាត់រៀនឥឡូវសូមសួរខ្លួនឯងតើខ្ញុំកំពុងក្លាយជាមនុស្សប្រភេទណាតាមរយៈជំរឿសរាល់ថ្ងៃរបស់ខ្ញុំនេះគឺជាសំណួរអនាគតរបស់ខ្ញុំមិនមែនត្រូវបានបង្កើតដោយក្តីស្រមៃតែមួយមុខទេវាត្រូវបង្កើតឡើងដោយជំរឿសប្រចាំថ្ងៃរបស់អ្នកមនុស្សដែលរៀនក្លាយជាមនុស្សត្រៀមខ្លួនបានល្អជាងមុនមនុស្សដែលសន្សំប្រាក់ក្លាយជាមនុស្សដែលមានទំនួលខុសត្រូវជាងមុនមនុស្សដែលគ្រប់គ្រងកំហឹង
នឹងคล้ายទៅជាមនុស្សចាស់ទុំជាងមុនគួរឲ្យគោរពជាងមុនមនុស្សដែលរក្សាពាក្យសន្យាคล้ายជាមនុស្សគួរឲ្យទុកចិត្តជាងមុនមនុស្សដែលហាត់ប្រាណជារាល់ថ្ងៃคล้ายជាមនុស្សដែលជំនាញជាងមុនដូច្នេះកុំសួរត្រឹមតែថាខ្ញុំចង់បានអ្វីសូមសួរថាខ្ញុំត្រូវคล้ายជាមនុស្សប្រភេទណាសំណួរនេះអាចផ្លាស់ប្ដូរទិសដៅជីវិតរបស់អ្នកបានទី7គុំជឿគំនិតទាំងអស់ដែលចូលមកក្នុងចិត្តមិនមែនគំនិតទាំងអស់នៅក្នុងចិត្តរបស់អ្នកសុទ្ធតែជាការពិតទេខ្លះចិត្តរបស់អ្នកអាចនិយាយថាអ្នកមិនល្អគ្រប់គ្រាន់ទេវាយឺតពេលហើយអ្នកមិនអាចផ្លាស់ប្ដូរបានទេអ្នកជួបបរាជ័យហើយដូច្នេះអ្នកនឹងបរាជ័យទៀតប៉ុន្តែគំនិតមួយមិនមែនជាការពិតជានិច្ចទេគំនិតគឺគ្រាន់តែជាគំនិតអ្នកអាចសួរគំនិតនោះអ្នកអាចពិនិត្យគំនិតនោះអ្នកអាចឆ្លើយតបគំនិតនោះដោយសេចក្តីពិតនៅពេលចិត្តរបស់អ្នកនិយាយថាខ្ញុំមិនអាចផ្លាស់ប្ដូរបានទេសូមនិយាយថាខ្ញុំអាចផ្លាស់ប្ដូរទម្លាប់តូចម្ដងមួយបាននៅពេលចិត្តអ្នកនិយាយថាខ្ញុំធ្លាប់បរាជ័យហើយសូមឆ្លើយថាអតីតកាលរបស់ខ្ញុំគឺជាមេរៀនមិនមែនជាគុកទេនៅពេលចិត្តនិយាយថាអ្នកដទៃល្អជាងខ្ញុំសូមនិយាយថាខ្ញុំនឹងផ្ដោតទៅលើការលូតលាស់របស់ខ្ញុំផ្ទាល់សូមនិយាយតាមខ្ញុំអតីតកាលរបស់ខ្ញុំគឺជាមេរៀនមិនមែនជាគុកទេម្ដងទៀតអតីតកាលរបស់ខ្ញុំគឺជាមេរៀនមិនមែនជាគុកទេម្ដងទៀតយឺតអតីតកាលរបស់ខ្ញុំគឺជាមេរៀនដ៏ល្អសម្រាប់ខ្ញុំវាមិនមែនជាគុកទេនេះសំខាន់ណាស់អ្នកមិនមែនជាកំហុសដ៏អាក្រក់បំផុតរបស់អ្នកទេអ្នកមិនមែនជាទម្លាប់ចាស់របស់អ្នកទេអ្នកមិនមែនជាការភ័យខ្លាចរបស់អ្នកទេអ្នកមិនមែនជាពាក្យអវិជ្ជមានដែលនរណាម្នាក់ធ្លាប់និយាយអំពីអ្នកទេអ្នកគឺជាមនុស្សដែលអាចរៀនបានអ្នកគឺជាមនុស្សដែលលូតលាស់បានអ្នកគឺជាមនុស្សដែលអាចលូតលាស់បានអ្នកគឺជាមនុស្សដែលអាចជ្រើសរើសម្ដងទៀតបានទី8ការប្រៀបធៀបអាចលួចសន្តិភាពរបស់នៅក្នុងសួនច្បារគ្រាប់ពូជមួយអាចលូតលាស់លឿនជាងគ្រាប់ពូជមួយទៀតវាមិនមែនមានថាគ្រាប់ពូជដែលលូតលាស់យឺតគ្មានតម្លៃទេវាគ្រាន់តែមានន័យថាវាត្រូវការពេលវេលាថែទាំនិងលក្ខខណ្ឌសមរម្យមនុស្សក៏ដូចគ្នាគុំប្រៀបធៀបការចាប់ផ្ដើមរបស់អ្នកជាមួយនឹងពាក់កណ្ដាលផ្លូវរបស់អ្នកដទៃគុំប្រៀបធៀបគ្រាប់ពូជរបស់អ្នកជាមួយផលចំការរបស់អ្នកដទៃអ្នកខ្លះអាចទៅមុខជាងព្រោះគាត់ចាប់ដើមមុនអ្នកខ្លះមើលទៅមានទំនុកចិត្តព្រោះគាត់ហាត់យូរហើយអ្នកខ្លះអាចមើលទៅជោគជ័យពួកអ្នកឃើញតែពីខាងក្រៅអ្នកមិនបានឃើញការខិតខំប្រឹងប្រែងនិងការលំបាកខាងក្រៅទេភារកិច្ចរបស់អ្នកមិនមែនខ្លាចជាមនុស្សម្នាក់ទេភារកិច្ចរបស់អ្នកគឺថែរក្សានិងលូតលាស់សួនច្បាររបស់អ្នកផ្ទាល់សំណួរសម្រាប់គិតតើអ្នកតែងតែប្រៀបធៀបខ្លួនឯងជាមួយនរណាឥឡូវសូមសួរខ្លួនឯងថាការប្រៀបធៀបនោះជួយឲ្យអ្នកលូតលាស់ឬធ្វើឲ្យអ្នកមានអារម្មណ៍តូចទាបបើវាធ្វើឲ្យអ្នកមានអារម្មណ៍តូចទាបសូមអនុញ្ញាតឲ្យវាចេញទៅសូមនិយាយតាមខ្ញុំគោរពដំណើរជីវិតរបស់ខ្ញុំគោរពដំណើរជីវិតរបស់ខ្ញុំគោរពដំណើរជីវិតរបស់ខ្ញុំអូខេល្អណាស់អ្នកអាចរៀនពីអ្នកដទៃបានប៉ុន្តែមិនចាំបាច់ចម្លងជីវិតរបស់ពួកគេទេការលូតលាស់របស់អ្នកមានពេលវេលារបស់វាវិន័យរបស់អ្នកមានផ្លូវរបស់វាអនាគតរបស់អ្នកមានរូបរាងរបស់វាទី9បង្កើតពាក្យអាងដែលនាំទៅរកសកម្មភាពឥឡូវយើងរៀនរបៀបបង្កើតពាក្យអាងវិជ្ជមានឲ្យរឹងមាំសូមប្រើរូបមន្ត3ជំហាននេះទី1ចាប់ផ្ដើមដោយពាក្យខ្ញុំជាឬខ្ញុំជ្រើសទី2ប្រើពាក្យវិជ្ជមាននិងសាមញ្ញទី3ភ្ជាប់ជាមួយសកម្មភាពឧទាហរណ៍ខ្ញុំមានការផ្ដោតអារម្មណ៍ហើយខ្ញុំបញ្ចប់ការងារម្ដងមួយខ្ញុំជ្រើសរើសភាពក្លាហានហើយខ្ញុំធ្វើជំហានបន្ទាប់ខ្ញុំមានការទទួលខុសត្រូវហើយខ្ញុំរក្សាពាក្យសន្យាខ្ញុំកំពុងរៀនហើយខ្ញុំសួរជំនួយនៅពេលខ្ញុំត្រូវការខ្ញុំមានវិន័យហើយខ្ញុំធ្វើអ្វីដែលសំខាន់ជាងមុនឥឡូវដល់ពេលអ្នកហើយសូមគិតពីផ្នែកមួយដែលអ្នកចង់លូតលាស់ទំនុកចិត្តវិន័យចិត្តល្អការសិក្សាសុខភាពការគ្រប់គ្រងលុយមិត្តភ័ក្តិការផ្ដោតអារម្មណ៍ការអត់ធ្មត់សូមជ្រើសតែមួយទេឥឡូវសូមបំពេញប្រយោគនេះខ្ញុំកំពុងក្លាយជាមនុស្សល្អជាងមុនក្នុងផ្នែកបាននិយាយមកដោយឧទាហរណ៍ខ្ញុំកំពុងក្លាយជាមនុស្សល្អជាងមុននៅក្នុងការសិក្សាដោយរំលឹកមេរៀនរាល់ថ្ងៃខ្ញុំកំពុងក្លាយជាមនុស្សល្អជាងមុននៅក្នុងសុខភាពដោយធ្វើចលនារាងកាយនិងផឹកទឹកច្រើនជាងមុនខ្ញុំកំពុងក្លាយជាមនុស្សល្អជាងមុនក្នុងទំនុកចិត្តដោយនិយាយច្បាស់និងគោរពអ្នកដទៃខ្ញុំកំពុងក្លាយជាមនុស្សល្អជាងមុនក្នុងវិន័យដោយបញ្ចប់ការងារមួយមុនពេលសម្រាកឥឡូវសូមនិយាយប្រយោគរបស់អ្នកយឺតនៅក្នុងចិត្តនេះគឺជាពាក្យអះអាងផ្ទាល់ខ្លួនរបស់អ្នករក្សាវាឲ្យសាមញ្ញរក្សាវាឲ្យស្មោះត្រង់រក្សាវាឲ្យភ្ជាប់ជាមួយនឹងសកម្មភាពទី10ជាជំនឿតូចបង្កើតទំនុកចិត្តលើខ្លួនឯងទំនុកចិត្តលើខ្លួនឯងមិនមែនត្រូវបានបង្កើតឡើងដោយពាក្យសម្ដីតែមួយមុខនោះទេវាត្រូវបានបង្កើតឡើងដោយភស្តុតាងនៅពេលដែលអ្នកសិក្សាសន្យាតូចមួយចំពោះខ្លួនអ្នកទំនុកចិត្តរបស់អ្នកកើនឡើងរាល់ពេលដែលអ្នកបានបញ្ចប់អ្វីដែលអ្នកបានចាប់ផ្ដើមទំនុកចិត្តរបស់អ្នកនឹងកើនឡើងរាល់ពេលដែលអ្នកបានជ្រើសរើសវិន័យជំនួសការខ្ជិលទំនុកចិត្តរបស់អ្នកនឹងកើនឡើងជាជំនឿតូចប្រាប់ចិត្តអ្នកថាខ្ញុំអាចទុកចិត្តខ្លួនឯងបានខ្ញុំមិនចាំបាច់ផ្លាស់ប្ដូរអ្វីៗទាំងអស់ក្នុងមួយថ្ងៃនេះទេខ្ញុំចាប់ផ្ដើមតូចរៀបក្រេរបស់អ្នកបញ្ចប់កិច្ចការសាលារៀបចំកាបូប
មកឲ្យតាន់ពេលវេលាសរសេរគូដៅមួយរៀនមួយទំព័រសន្សំប្រាក់បន្តិចផឹកទឹកឲ្យបានច្រើនជាងមុននិយាយដោយសុភាពជាងមុននិយាយដោយសុភាពគ្រប់គ្រងបទការរបស់ខ្លួនកម្មភាពតូចៗទាំងនេះមើលទៅធម្មតាប៉ុន្តែវាមានអំណាចព្រោះវាបណ្ដុះអត្តសញ្ញាណរបស់អ្នកចាប់ផ្ដើមមើលឃើញខ្លួនឯងថាជាមនុស្សដែលធ្វើអ្វីឲ្យចប់សូមនិយាយតាមខ្ញុំសកម្មភាពតូចៗបង្កើតទំនុកចិត្តរឹងមាំសកម្មភាពតូចៗបង្កើតទំនុកចិត្តរឹងមាំឥឡូវសូមជឿរើសជ័យជំនះតូចមួយសម្រាប់ថ្ងៃនេះកុំជឿរើសអ្វីដែលធំពេកជឿរើសអ្វីតូចមួយដែលអ្នកពិតជាអាចធ្វើឲ្យចប់បាននោះហើយជារបៀបដែលទំនុកចិត្តចាប់ផ្ដើម